គ្រាន់តែចេញមកដល់ខុសទៀតបាត់ហើយហ្នឹង ដល់លើនោះ ហើយវ៉ាន់មកអត់ត្រូវមកម៉ូតឲ្យគេនេះលុយឲ្យគេមិនទាំងដឲ្យផងហ្នឹង គេអ្នកលក់អត់គេអត់អីមកមកអញ្ចឹងទេ កំងដូចមិនមែនពណ៌ហ្នឹងទេមកមើលម្ដងទៀតមើលយកពណ៌ផ្កាឈូកអឺហើយអាវចេញមកឡើងពណ៌ហ្នឹងកំងមិនដែលចេះត្រូវចិត្តមិនប្រឡាក់តាំងពីស្អីទៀត អីគេហ្នឹងលោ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 ឃើញលោលោដល់លើនោះ ហើយវ៉ាន់មកអត់ត្រូវមកម៉ូតឲ្យគេនេះលុយឲ្យគេមិនទាំងដឲ្យផងហ្នឹង គេអ្នកលក់អត់គេអត់អីមកមកអញ្ចឹងទេធ្វើសប្បាយចិត្ត អូយតបផ្ញើ chat ភ្ញៀវមិនទាំងតាន់ផងហើយមកអញ្ចឹងទៀតដាក់អីវ៉ាន់មិនតាន់ផងហ្នឹង ឥឡូវចេះឥឡូវបងមានវិធីសាស្ត្រមួយ បានទឹកចានហ្នឹងមែន ទុកចោលហ្នឹងឯងមិនខ្វល់ឲ្យបានហ្នឹងទៅ បងឲ្យចាំ chat តាមក្រោយ នេះណែកំងអវ៉ាន់វល់តែខុសហើយគេអត់ដូរឲ្យឥឡូវនេះណែមិនបារម្ភទេមក in top mall មកចុះបានអវ៉ាន់អីក៏បានដែររាប់ម៉ឺនមុខតែម្ដងសេវាកម្ម in top mall គឺល្អមែនតើគឺគេជួយទិញអវ៉ាន់ឲ្យឯងហើយគេជួយរៀបចំខ្ចប់អវ៉ាន់យើងមកស្អាតអញ្ចឹងឯងមិនសូវពិបាកហត់ទេឯងត្រូវតប chat ខៀវផងកំងរកអវ៉ាន់គឺពិបាកមែនតើតែបងប្អូនឯគាត់កំងអវ៉ាន់ពីចិនដូចជាអវ៉ាន់បាសបោះដុំហ្នឹងអ្នកនរអាចមកកំងបាននៅ in top មានតែរូបភាពអវ៉ាន់ណាអូនឯងផ្ញើមកខាងក្រុមហ៊ុនគេទៅ page របស់គេទៅគេនឹងជួយរកអវ៉ាន់ហើយគេជួយចរចាជាមួយតម្លៃរោងចក្រទៀតគេមានក្រុមការងារដែលគេចាំឆែកអវ៉ាន់ពីចិនមកខ្មែរហើយសំខាន់ក្រុមការងាររបស់គេមានបទពិសោធន៍យូរឆ្នាំងាយស្រួលឲ្យគេចប់អវ៉ាន់យើងមកស្អាតតែម្ដងលែងបារម្ភជាមួយនឹងបញ្ហាកំងអវ៉ាន់មកខុសមកខុសបញ្ហាឯកំងខុសពណ៌ឬក៏ខុសចំនួនហើយហើយសម្រាប់បងប្អូនដែលគាត់នៅតាមខេត្តដែរក៏គាត់ងាយស្រួលកំងអវ៉ាន់តាម e-top ដែរព្រោះទៅខាង e-top គេរៀបចំអវ៉ាន់បាទចូលគ្នាគឺជាកញ្ចប់ផ្ញើទៅតាមខេត្តតែម្ដងហើយបងប្អូនគឺចំណេញជាមួយនឹងសេវាដឹកហើយបងប្អូនអត់ភ័យខ្លាចនឹងបាត់អវ៉ាន់ទេអញ្ចឹងបងប្អូនអរគ្នាកុំភ្លេច download app និងចុះឈ្មោះប្រើប្រាស់ឥឡូវនេះនឹងទទួលបានកូប៉ុង2ដុល្លារភ្លាមៗ។